Kal pi dombong dombong kelakor bal tot kempul 10 rup tam pet prapras leik out teng ni so. Ka chreuh reuh leik out samrap kelakor bal tot krob tha chi atat sanyan kua chong cham muoy phong dae. Chak sdaeng doy sop thngai ni ba nyei do leik 10 neak prakot chi nuk khoen do Lionel Messi hai ba nyei do leik 7 neak prakot chi nuk khoen do Cristiano Ronaldo. ចុះអ្នកធ្លាប់ឆ្ងល់ទេថាតើកាលពីដំបូងដំបូងតារាបាល់ទាត់កម្ពុជាទាំងនោះបានជ្រើសរើសប្រើអាវលេខប៉ុន្មានតាមរបាយការណ៍ពីBleacher Report យើងបង្ហាញលេខអាវចាស់តាំងពីដំបូងមកអស់របស់តារាបាល់ទាត់ឆ្នាំទាំង10រូបទី1កីឡាករលីយ៉ូណែលមេស៊ីប្រើប្រាស់អាវលេខ37នៅរដូវកាលពី2013នៅក្លឹបបាសេឡូណាទី2កីឡាករស៊ឺជីអូរ៉ាម៉ូសប្រើប្រាស់អាវលេខ38នៅរដូវកាលពី2013-2014 ទី3កីឡាករផូលផកបាប្រើប្រាស់អាវលេខ42នៅរដូវកាលពី2012-2013នៅក្លឹបមែនឆេស្ទើយូណៃតេដទី4កីឡាករគ្រីស្ទីណូរ៉ូណាល់ដូប្រើប្រាស់អាវលេខ26ប្រាំបីនៅរដូវកាលពី2012-2013នៅក្លឹបស្ពតធីងទី5កីឡាករហារីហ្គែនប្រើប្រាស់អាវលេខ37នៅរដូវកាលពី2009-2010នៅក្លឹបថតទិនហែមហតស្ពើទី6 កីឡាករម៉ូហាម៉ាត់សាឡាប្រើប្រាស់អាវលេខ36នៅរដូវកាលពី2012-2013នៅក្លឹបអែលមូកាវលូនទី7កីឡាករគ្រីមបិនសេម៉ាប្រើប្រាស់អាវលេខ34នៅរដូវកាលពី2012-2013នៅក្លឹបលីយ៉ុងទី8កីឡាករលូវីសស៊ូអារ៉េសប្រើប្រាស់អាវលេខ26នៅរដូវកាលពី2006-2007ទី9កីឡាករអ៊ីដិនហាសាដប្រើប្រាស់អាវលេខ36នៅរដូវកាលពី2007-2008 ក្រោយចរចាលើកទី 1 បរាជ័យឥឡូវក្លឹបរៀលម៉ាឌ្រីតផ្ដល់ជម្រើសពីរ ថ្មីទៀតដល់រ៉ាម៉ូសការចរចារឿងបន្តកងត្រាថ្មីជាមួយសឺជីអូរ៉ាម៉ូសសម្រាប់ភាគីក្លឹបរៀលម៉ាឌ្រីតមិនទទួលបានជោគជ័យនោះទេសម្រាប់ដំណាក់កាលដំបូងហើយថ្មីៗនេះមានការចុះផ្សាយថាក្លឹបយេអេស្ប៉ាញចាប់ផ្ដើមចរចាលើកទី 2 ហើយប្រុសវ័យ34ឆ្នាំដែលត្រៀមនឹងផុតកងត្រាជាមួយក្លឹបមានមូលដ្ឋាននៅទីក្រុងម៉ាឌ្រីតនៅខែមិថុនាឆ្នាំ 2021 ត្រូវបានក្លឹបផ្ដល់ជំនួយថ្មីពីរផ្សេងទៀតនោះគឺការផ្ដល់ជូននូវកងត្រាបន្ថែមរយៈពេលមួយឆ្នាំហើយមិនមានការប្រែប្រួលថ្លៃពលកម្មនិងមួយផ្សេងទៀតគឺកងត្រារយៈពេល 2 ឆ្នាំប៉ុន្តែកាត់បន្ថយថ្លៃពលកម្ម 10%ធៀបនឹងតម្លៃពលកម្មបច្ចុប្បន្នគួរបញ្ជាក់ថាបច្ចុប្បន្នសឺជីអូរ៉ាម៉ូសជាកីឡាករស៊ីថ្លៃលំដាប់ទី2នៅក្លឹបរៀលម៉ាឌ្រីតដោយមួយសប្តាហ៍ក្លឹបត្រូវចំណាយលើកីឡាករអេស្ប៉ាញរូបនេះដល់ទៅ312ដុល្លារក្នុងមួយសប្តាហ៍ឯណោះ យើងនឹងរងចាំមើលថាតើសឺជីអូរ៉ាម៉ូសព្រមបន្តដើមផ្ទើមលើពីការឈរជើងរយៈពេល 15 ឆ្នាំជាមួយក្លឹបរៀលម៉ាឌ្រីតឬផ្ទេរទៅចូលរួមជាមួយក្លឹបថ្មីដែលអាចជាប៉ារីសសែនជឺម៉ែនសំណាបចិត្តម្នាក់របស់ Khmer បង្ហាប់ដំណរថ្មីទំនងមិនផ្ទេរមកបាសេឡូណានាខែនេះទេ ចាប់តាំងពីការផ្ទេរមកដឹកនាំក្លឹបបាសេឡូណាសម្រាប់អ្នកចាត់ការលោករ៉ូណាល់ខូម៉ែនគឺមានបំណងធំមួយដោយចង់នាំយកខ្សែប្រយុទ្ធថ្មីមកចូលរួមដើម្បីជំនួសដំណែងចាក់ចេញរបស់លូវីស៊ុយអេរ៉េគោលដៅដែលអ្នកចាត់ការសញ្ជាតិហូឡង់ចាប់អារម្មណ៍បំផុតគឺកីឡាករមែមភីសឌីផាយដែលលោករំអុកឲ្យក្លឹបចរចាតាំងពីរដូវក្រោយឆ្នាំមុនយ៉ាងណាមិញតារាឆ្នាំលីយ៉ុងក៏នោះបានបដិសេធហើយនៅខែមករានេះអ្នកមានបុណ្យក៏ចូលច
ខ្ញុំរីករាយនៅទីនេះដោយយើងមានក្រុមល្អមួយហើយហើយខ្ញុំពេលជជែកប្រធានក្លឹបខាងណាដោយយើងនឹងបានឃើញថាមានអ្វីកើតឡើងនៅពេលខាងមុខលោកបន្តទៀតថាប្រធានក្លឹបនិងខ្ញុំក៏ដឹងច្បាស់អំពីអ្វីដែលបានកើតឡើងកាលពីបួនរដូវកាលមុនហើយពេលនេះយើងគួរតែបន្តការលេងបែបនេះនិងរីករាយជាមួយបច្ចុប្បន្នកាលដោយសម្រាប់ខ្ញុំគឺប្រហែលជានឹងបន្តនៅរហូតដល់បញ្ចប់រដូវកាល ឃើញលេងចប់លាប់តែបេនស៊ីម៉ាបានថ្លៃពលកម្មឈរនៅលំដាប់ទី7ទេប្រចាំក្លឹបរៀលម៉ាឌ្រីនដំណឹងចុងក្រោយដែលអ្នកគ្រប់គ្រងក្លឹបរៀលម៉ាឌ្រីនចាប់អារម្មណ៍ខ្លាំងបំផុតគឺពាក់ព័ន្ធទៅនឹងការចរចាកុងត្រាថ្មីរវាងក្លឹបនិងភាគីកីឡាករស៊ើជីអូរ៉ាម៉ូសដែលមិនដាច់ស្រឡះរកឃើញចម្លើយច្បាស់លាស់តទៅសោះចុះអ្នកដឹងទេថាតើរ៉ាម៉ូសទទួលបានថ្លៃពលកម្មខ្ពស់កម្រិតណាទៅទើបដល់ឋានៈក្លឹ
ពលកម្មពូបំផុតគឺប្រាក់ផុនក្នុងមួយសប្តាហ៍ទី10កីឡាករម៉ាសេឡូទទួលបាន150,000 ផុនក្នុងមួយសប្តាហ៍
ី9 កីឡាកររ៉ាផាល់វ៉ារ៉ែនទទួលបាន150,000 pound ក្នុងមួយសប្តាហ៍ទី8កីឡាករធីបូតកូតទទួលបាន150,000 pound ក្នុងមួយសប្តាហ៍ទី7កីឡាករគារីមបិនសេម៉ាទទួលបាន166,000 pound ក្នុងមួយសប្តាហ៍ទី6កីឡាករលូកាជូវិកទទួលបាន175,000 pound ក្នុងមួយសប្តាហ៍ទី4កីឡាករលូកាមូទ្រីកទទួលបាន210,000 pound ក្នុងមួយសប្តាហ៍ទី4កីឡាករថូនីគ្រូសទទួលបាន210,000 pound ក្នុងមួយសប្តាហ៍ទី3កីឡាករសឺជីអូរ៉ាម៉ូសទទួលបាន312,000 pound ក្នុងមួយសប្តាហ៍ទី2កីឡាករអ៊ីដិនហាសាទទួលបាន400,000 pound ក្នុងមួយសប្តាហ៍និងទី1កីឡាករការ៉េតបែលទទួលបាន650,000 pound ក្នុងមួយសប្តាហ៍តាមការបង្ហាញខាងលើជឿថាប្រិយមិត្តប្រកាសជាភ្ញាក់ផ្អើលដូចគ្នាចំពោះថ្លៃពលកម្មបេនសេម៉ាព្រោះថាគេគឺជាតារាឆ្នើមដែលខ្វះពំបានក្នុងតំបន់ប្រយុទ្ធតែបែរជាបានប្រាក់ពលកម្មមិនដល់200,000 pound ផងនោះបច្ចុប្បន្នកងត្រារបស់បេនសេម៉ានឹងត្រូវអស់សុពលភាពនៅត្រឹមឆ្នាំ2022អញ្ចឹងយើងនឹងរង់ចាំមើលថាតើការចរចាកងត្រាថ្មីពេលក្រោយទៀតគេអាចឡើងបានខ្ពស់ដល់កម្រិតណាបើដាក់ចិត្តចង់បានគ្រីលីសមែនលូត្រាតេមែនឆេស្ទ័រយូណៃតេដហ៊ានឲ្យតម្លៃខ្លួនប៉ុណ្ណេះសិនក្លឹបមែនឆេស្ទ័រយូណៃតេដត្រូវបានគ្រីកាថាហាក់កំពុងចាប់ចិត្តលើកីឡាករជាគ្រីលីសរបស់ក្លឹបអាស្តុនវីឡាជាខ្លាំងហើយពួកគេក៏កំពុងរត់ការចរចាសាឡបងនៅទីផ្សារដោះដូរនាខែមករានេះខ្សែបម្រើសញ្ជាតិអង់គ្លេសនៅតែស្ថិតក្រោមខ្សែភ្នែករបស់មែនឆេស្ទ័រយូណៃតេដបើទោះបីជាក្លឹបទើបទៅយកបានដូនីវ៉ែនឌីប៊ីក៏ហើយក្តីនៅរដូវកាល 2020-2021 ក្រេលីរកបានគ្រាប់បាល់ Goal Book AC 12គ្រាប់នៅ15ប្រកួតសរុបយ៉ាងណាមិញតាមប្រភពពីសារព័ត៌មាន The Athletic បានចុះផ្សាយថាប្រសិនណា Manchester United ចង់បានក្រេលីមកពិតមែននោះលូត្រាតែក្លឹបហ៊ានឲ្យតម្លៃខ្លួនខ្ពស់ដល់កាប់សូលៀនផោនស្របពេលដែលកងត្រារបស់គេជាមួយម្ចាស់ដី Villa Park ទើបតែចុះហត្ថលេខាបន្តថ្មីថ្មោងដល់រដូវកាល 2024-2025តាមការជឿជាក់ប្រសិនណា Manchester United យក Grealish បានមែននោះពួកគេក៏មិនទុកផលផកបាទដែរហើយអាចនឹងលក់នៅតម្លៃរៀងកលមួយឲ្យទៅក្លឹបចាស់ Juventus ឬ Real Madrid មានតំណអ្នកចាត់ការ3រូបគាត់ដែលធ្លាប់ដឹកនាំក្រុម3ផ្សេងគ្នាឡើងដល់វគ្គផ្ដាច់ព្រាត់ EFL Cup ការប្រកួតពានរង្វាន់ Carabao Cup បានរកឃើញក្រុមចុងក្រោយទាំងពីរដែលត្រូវបានប៉ះគ្នាហើយនោះគឺ Manchester City និង Tottenham Hotspur ពួកគេនឹងត្រូវជួបគ្នានៅថ្ងៃទី25ខែមេសានៅវេលាម៉ោង10មានផ្សាយផ្ទាល់នៅលើ City Sport ជាមួយការឡើងមកដល់វគ្គផ្ដាច់ព្រាត់នេះសម្រាប់អ្នកចាត់ការសញ្ជាតិព័រទុយហ្គាល់ក៏បានតាមស្មើកំណត់ត្រារបស់គ្រូចាស់ពីរូបផងដែរនោះគឺលោកមូរីញ៉ូជាអ្នកចាត់ការមួយក្នុងចំណោម3រូបផ្សេងទៀតដែលអាចដឹកនាំក្លឹប3ផ្សេងគ្នាឡើងមកដល់វគ្គផ្ដាច់ព្រាត់ពានរង្វាន់ EFL Cup ដោយបរិះមានរហស្សនាម Special One ធ្លាប់ដឹកនាំ Chelsea និង Manchester United កន្លងមកមុនមកជួយជ្រោមជ្រែង Tottenham Hotspur រីឯអ្នកចាត់ការ2រូបផ្សេងទៀតមានដូចជាលោក Ren Kinson ដឹកនាំក្រុម Manchester United Sheffield Wednesday និង Aston Villa ហើយលោក Ron Sander ដឹកនាំក្លឹប Norwich Manchester City និង Aston Villa